បងប្អូនទាំងអស់គ្នានេះគឺជាប្រពៃណីហើយនឹងទំនៀមទម្លាប់នៃការរស់នៅរបស់ខ្មែរយើងកាលពីសម័យដើមបងប្អូនបាទតាំងពីការស្លៀកពាក់តាំងពីការហូបចុកតាំងពីប្រពៃណីរបស់ខ្មែរយើងតាំងពីដើមមកហើយមានបងប្អូនធ្លាប់សួរខ្ញុំដែរថាមូលហេតុអីបានជាចូលចិត្តយកអារូបពីដើមនឹងយកមកផុសម្លេះហើយខ្ញុំក៏បានឆ្លើយប្រាប់អ្នកដែលសួរនោះថានេះជាទំហំចិត្តនៃការស្រឡាញ់នេះគឺជាទំហំចិត្តនៃការចូលចិត្តរបស់ខ្ញុំទោះបីជាខ្ញុំផុសទៅនឹងគឺមិនបានការឧបត្ថម្ភឬក៏ sponsor ឬក៏ពីលុយពី Facebook យ៉ាងណាក៏ដោយតែទំហំចិត្តនៃការស្រឡាញ់ទំហំចិត្តនៃការថាចង់ការពារហើយនឹងចង់ឲ្យកូនខ្មែរចំនួនក្រោយសម័យបច្ចុប្បន្ននេះសម័យ2025នេះដែលមិនដឹងអំពីទំនៀមទម្លាប់ប្រពៃណីវប្បធម៌ឬក៏ការរស់នៅរបស់ដូនតាខ្មែរយើងកាលពីសម័យដើមហ្នឹងថាការរស់នៅឬក៏ទំនៀមទម្លាប់វប្បធម៌ការស្លៀកពាក់ហ្នឹងវាមានជម្រៅបែបណាខ្លះអញ្ចឹងគឺយើងអាចបង្ហាញអំពីការផ្សព្វផ្សាយនេះទៅពួកគាត់អាចឃើញពួកគាត់អាចយល់ទោះបីជាអ្នកមើលនោះ100% ក៏មិនបាន100% ក៏បានត្រឹមតែ10-20% អាហ្នឹងក៏ជាការផ្សព្វផ្សាយរបស់យើងមួយទៅដល់ពួកគាត់ដែរបងប្អូនបាទអានេះគឺជាការស្រឡាញ់របស់ខ្ញុំអញ្ចឹងគឺទំហំចិត្តនៃការស្រឡាញ់ហ្នឹងវាជំរុញឲ្យយើងធ្វើដោយមិនរុញរាធ្វើដោយមិនស្ទាក់ស្ទើរទោះបីជាអ្នកដតីមើលមកហ្នឹងវាគ្មានប្រយោជន៍សម្រាប់គេតែវាមានប្រយោជន៍សម្រាប់យើងពីព្រោះយើងជាអ្នកស្រឡាញ់យើងជាអ្នកចូលចិត្តយើងជាអ្នកគាំទ្រនិងជាអ្នកអភិរក្សនេះគឺជាប្រយោជន៍សម្រាប់របស់មនុស្សម្នាក់ៗនៃការស្រឡាញ់អ្វីមួយបងប្អូនបាទអញ្ចឹងវីដេអូនេះគឺបង្ហាញអំពីការស្លៀកពាក់ខ្មែរយើងកាលពីសម័យដើមហើយនឹងទំនៀមទម្លាប់តាំងពីរាជសាមញ្ញរហូតដល់សទ្ធីកដុំពីរកាលពីសម័យនោះបងប្អូនមកហើយវីដេអូនេះបងប្អូនឃើញហើយជួយ share និងចែករំលែកម្នាក់មួយទៅបើសិនជាបងប្អូនចូលចិត្តហើយនឹងស្រឡាញ់ដូចជា admin ដែរបងប្អូនបាទការផុសនេះទៅបងប្អូនបាទវាមិនមែនយើងទុកជាឯកសារតែមួយថ្ងៃទេយើងអាចទុកឯកសារនេះរហូតទៅដល់រាប់រយឆ្នាំទៅមុខទៀតបងប្អូនបាទបើសិនជាបណ្ដាញសង្គមមួយនេះវាដំណើរការទៅដល់រាប់រយឆ្នាំទៅមុខទៀតអញ្ចឹងទោះបីជាយើងមិននៅលើโลกនេះហើយអ្នកក្រោយគេឃើញគេស្រឡាញ់គេចូលចិត្តគេអាចដឹងអំពីការស្លៀកពាក់ដឹងអំពីវប្បធម៌របស់ប្រពៃណីខ្មែរតគ្នារហូតទៅដល់សម័យក្រោយនោះទៀតអញ្ចឹងបងប្អូនបាទអញ្ចឹងគឺមានតែបងប្អូនទេជាអ្នកអភិរក្សជាអ្នកការពារជាអ្នក share ជាអ្នកចែករំលែកជាអ្នកផ្សព្វផ្សាយបន្តទុកឲ្យកូនខ្មែរជំនាន់ក្រោយដឹងអំពីខ្មែរសម័យមុន